តើបំណងប្រាថ្នារបស់អ្នកខ្លាំងកម្រិតណាមានយុវជនម្នាក់សួរសូក្រាតពីវិធីដែលធ្វើឲ្យគាត់មានបញ្ញាឆ្លាតវៃសូក្រាតក៏បានឆ្លើយថាតោះទៅជាមួយខ្ញុំហើយគាត់ក៏នាំយុវជននោះចុះទៅក្នុងទន្លេរួចក៏ចាប់ក្បាលជាមួយទឹកនៅក្នុងទឹកយ៉ាងយូររហូតដល់បុរសម្នាក់នោះឆ្លក់ទឹកខំប្រឹងរើបំរាស់អស់ពីកម្លាំងទើបគាត់ប្រឡែងមកវិញពេលងើបពីទឹកយុវជននោះខំដកដង្ហើមយ៉ាងដង្ហក់តើឯងចង់បានអ្វីខ្លាំងបំផុតនៅពេលដែលឯងនៅក្នុងទឹកសូក្រាតក៏បានសួរខ្ញុំចង់បានខ្យល់ដកដង្ហើមយុវជនម្នាក់នោះក៏បានឆ្លើយអញ្ចឹងត្រឹមត្រូវនៅពេលដែលឯងចង់បានបញ្ញាខ្លាំងស្មើទៅនឹងការចង់ដកខ្យល់ដង្ហើមនោះឯងក៏នឹងអាចចាប់យកវាបានហើយសូក្រាតក៏បានបញ្យល់ទៅតាមនឹងដូចគ្នានេះដែរកាលបើអ្នកមានបំណងប្រាថ្នាខ្លាំងក្លានៅក្នុងការយកឈ្នះឧបសគ្គហើយសម្រេចចិត្តយ៉ាងមោះមុតនោះអ្នកគឺពិតជាអាចសម្រេចគោលដៅបានជាមិនខានបើអ្នកពិតជាចង់បានសេចក្តីសុខនៅក្នុងចិត្តយ៉ាងខ្លាំងក្លានោះអ្នកក៏នឹងបានទទួលដោយមិនចាំបាច់គិតបារម្ភពីរឿងរងភាពអយុត្តិធម៌ឬក៏ការមើលមិនឃើញអំពីគុណសម្បត្តិពីសំណាក់ចៅហ្វាយនាយរឿងទាំងអស់នេះពុំមែនជាឧបសគ្គធ្វើឲ្យខុសទាស់អ្វីឡើយបើអ្នកមានអំណាចផ្លូវចិត្តខ្លាំងក្លាហើយនោះអ្នកដឹងអំពីអ្វីដែលខ្លួនពងប្រាថ្នានិងមិនព្រមឲ្យចោលដែលមានន័យថាគំនិតនៃភាពស្អប់ខ្ពើមទោសៈអរិភាពនិងបំណងអាក្រក់និងបំណងអាក្រក់មកផ្លន់សេចក្តីសុខភាពចម្រុងចម្រើននិងការមានសុខភាពល្អនោះទេអ្នកអាចទប់ស្កាត់ការមានគំនិតមួមងចំពោះអ្នកដទៃចំពោះសភាវៈផ្សេងៗចំពោះព័ត៌មានឬក៏ព្រឹត្តិការណ៍ផ្សេងៗបានដោយការផ្ដោតការគិតឲ្យស្របទៅតាមគោលដៅនៃជីវិតដែលគោលដៅទាំងអស់នោះគឺភាពស្ងប់សុខភាពចុះសម្រុងគ្នាការមានសុខភាពល្អកម្លាំងចិត្តនិងការមានស្រុកស្ដំចូលមើលឲ្យធ្លុះទៅដល់ចរន្តនៃក្តីស្ងប់សុខដែលហូរនៅក្នុងចិត្តរបស់អ្នកការគិតរបស់អ្នកគឺជាអំណាចអរូបិយដែលអ្នកត្រូវជ្រើសរើសយកវាមកធ្វើជាកម្លាំងបណ្ដាចិត្តនិងនាំក្តីស្ងប់សុខមកឲ្យអ្នកហេតុអ្វីក៏ព្យាបាលមិនជាខាងក្រោមនេះគឺជារឿងរ៉ាវរបស់បុរសម្នាក់ដែលបានរៀបការហើយមានកូន4នាក់តែបែរជាមានទំនាក់ទំនងជាមួយទៅនឹងនារីផ្សេងនៅអំឡុងពេលដែលធ្វើដំណើរទៅធ្វើធុរកិច្ចគេមានជំងឺអារម្មណ៍តានតឹងមួម៉ៅនឹងឆេវឆាវជាពិសេសគេមិនបិទភ្នែកដេកលក់ឡើយបើសិនបើជាមិនបានលេបថ្នាំឬក៏ចាក់ថ្នាំងងុយដេកនោះគេទៅឲ្យពេទ្យព្យាបាលតែនៅតែមិនអាចកាត់បន្ថយសម្ពាធឈាមដែលលើសពី200ឲ្យថយចុះមកវិញលើសពីនេះគេថែមទាំងធ្វើឲ្យអាការៈជំងឺកាន់តែអាក្រក់ទៅអាក្រក់ទៅដោយយកសូរ៉ាមកធ្វើជាដំណោះស្រាយមូលហេតុនៃអាការៈទាំងឡាយនោះគឺមកពីអារម្មណ៍ស្ដាយក្រោយដែលបានបង្កប់នៅក្នុងអនុសម្បជញ្ញៈគេបានបំពេញពាក្យសច្ចានៅក្នុងពិធីរៀបការដែលបញ្ហានេះនៅតែដិតជាប់នៅក្នុងចិត្តរបស់គេជំនឿខាងសាសនាធ្វើឲ្យគេកាត់មានអារម្មណ៍ថាបាបនិងរោគផ្លូវចិញ្ចដោយការផឹកយ៉ាងជោគជន់ដើម្បីព្យាបាលដំបៅនៃកំហុសនោះគឺប្របានដូចជាចាក់សាំងទៅលើភ្លើងដូច្នោះដែរការអធិប្បាយពន្យល់និងការព្យាបាលគេយកចិត្តទុកដាក់ស្ដាប់ការអធិប្បាយពីវិធីធ្វើការរបស់ចិត្តគេប្រឈមមុខនឹងបញ្ហាហើយបញ្ចប់រឿងស្នេហាត្រីកោណនឹងថែមទាំងបានដឹងថាការផឹកស្រាគឺជាការព្យាយាមរត់គេចអំពីបញ្ហារបស់អនុសម្បជញ្ញៈគេចាំបាច់ត្រូវកម្ចាត់ឬគល់នៃហេតុបង្កប់នៅក្នុងចិត្តឲ្យជ្រះស្លាសិនទើបការព្យាយាមមានប្រសិទ្ធភាពគេចាប់ផ្ដើមក្រានរំលឹកអនុសម្បជញ្ញៈមួយថ្ងៃ3ទៅ4ដងដោយការសូត្របទដូចតទៅនេះចិត្តខ្ញុំមានក្តីស្ងប់មានតុល្យភាពរឹងមាំមិនខ្លាចញញើតចំពោះរឿងរ៉ាវដែលបានកើតឡើងកាលពីអតីតកាលបច្ចុប្បន្ននិងអនាគតនោះទេភាពឆ្លាតវៃដែលគ្មានដែនកំណត់របស់អនុសម្បជញ្ញៈនិងចង្អុលបង្ហាញផ្លូវនាំខ្ញុំទៅរហូតដល់ត្រើយឥឡូវនេះខ្ញុំប្រឈមមុខ
និងគ្រប់ស្ថានភាពដោយការជឿជាក់មានសតិស្ងប់និងប្រកបទៅដោយទំនុកចិត្តឥឡូវនេះខ្ញុំបានរំដោះខ្លួនឲ្យរួចផុតអំពីទម្លាប់មិនល្អទាំងឡាយចិត្តខ្ញុំពោពេញទៅដោយសេចក្តីស្ងប់សុខមโนរម្យព្រោះខ្ញុំអភ័យទោសឲ្យខ្លួនឯងទើបមានសេចក្តីស្ងប់និងភាពជឿជាក់នៅក្នុងចិត្តដូច្នេះគេសូត្របទខាងលើនេះដដែលដដែលច្បាស់នៅអ្វីដែលកំពុងធ្វើនិងមូលហេតុដែលត្រូវធ្វើហើយថែមទៅដឹងទៀតថាអ្វីដែលខ្លួនកំពុងធ្វើនេះមានភាពចាំបាច់សម្រាប់សធានភាពជឿជាក់អ្នកនិពន្ធអធិប្បាយបន្ថែមទៀតថាគណៈពេលដែលគេទន្ទេញពាក្យទាំងអស់នេះឲ្យលឺឮយ៉ាងតាំងចិត្តទៅតាមអត្ថន័យនោះវាក៏នឹងជ្រាបចូលទៅក្នុងអនុសម្បជញ្ញៈយ៉ាងសន្សឹមសន្សឹមប្រៀបបានដូចជាក្របពូជដែលដុះលូតលាស់ទៅតាមប្រភេទពូជរបស់វាដូច្នោះដែររឿងរ៉ាវទាំងឡាយដែលគេបានផ្ដោតចិត្តទៅលើវាវាបានអណ្ដែតមកឲ្យគេឃើញជារូបភាពនៅក្នុងកសែភ្នែកនៃចិត្តត្រជាក់ក៏បានស្ដាប់ឮរលោករំញ័រនៃការព្យាបាលតាមរយៈនៃពាក្យសម្ដីដែលបានប៉ះជាមួយនឹងអនុសម្បជញ្ញៈព្រមទាំងលុបលាងរូបភាពនៅក្នុងចិត្តនៅក្នុងផ្លូវអវិជ្ជមានដែលជាដើមហេតុនៃសេចក្តីទុក្ខទាំងឡាយព្រះបានដូចជាពន្លឺដែលបានចូលទៅបណ្ដេញភាពងងឹតចោលគំនិតវិជ្ជមានបានកម្ចាត់គំនិតអវិជ្ជមានឲ្យរលាយអស់ទាំងស្រុងគេคล้ายទៅជាមនុស្សថ្មីម្នាក់ផ្សេងទៀតនៅក្នុងរយៈពេលត្រឹមតែមួយរាត្រីប៉ុណ្ណោះការមិនព្រមទទួលស្គាល់ប្រសិនបើជាអ្នកគឺជាមនុស្សម្នាក់ដែលញៀនស្រាញៀនគ្រឿងញៀនដតីទៀតសូមទទួលស្គាល់ថាខ្លួនឯងពិតជាបានញៀនដូច្នោះមែនព្រោះមានមនុស្សជាច្រើនដែលកំពុងតែធ្លាក់คล้ายទៅជាទេសករនៃគ្រឿងញៀនគ្រឿងសង្វឹងដូចសពថ្ងៃគឺដោយសារតែពួកគេនៅមិនព្រមទទួលស្គាល់ថាខ្លួនឯងញៀនស្រាឬក៏ញៀនគ្រឿងញៀននោះឯងគំនិតអ្វីដែលអ្នកបានដាក់បញ្ចូលទៅក្នុងចិត្តគំនិតនោះវាក៏នឹងត្រូវពង្រីកឲ្យคล้ายទៅជាការពិតនាពេលក្រោយមកទៀតបើអ្នកចំពាក់ចិត្តជាមួយនឹងស្មារតីអិសរភាពដែលមានន័យថាការរំដោះខ្លួនរួចផុតអំពីទម្លាប់អាក្រក់និងសេចក្តីស្ងប់សុខនៅក្នុងចិត្តដោយការផ្ដោតចំណាប់អារម្មណ៍ទៅរកទិសដៅថ្មីរហូតដល់អាចបង្កើតការនឹកគិតនិងការមានអារម្មណ៍ថ្មីបានដែលវានឹងទៅបណ្ដោះស្មារតីនៃក្តីស្ងប់និងអិសរភាពឲ្យដោះឡើងបន្តិចម្ដងបន្តិចម្ដងគំនិតណាក៏ដោយដែលអ្នកត្រូវរុញច្រានដោយអារម្មណ៍ដោយអនុសម្បជញ្ញៈនោះវានឹងបណ្ដារឿងនោះឲ្យคล้ายទៅជាការពិតបានជាមិនខានច្បាប់នៃការជំនួសចូលដឹងថាអ្នកអាចរកឃើញរឿងល្អល្អមួយចំនួនបានពីក្តីទុកលំបាកនេះឯងវាពុំមែនជារឿងឥតប្រយោជន៍នោះទេតែទោះជាយ៉ាងណាការបណ្ដោយឲ្យទុកវេទនាចេះតែមានដំណើរការតទៅមុខនោះចាត់ទុកថាជារឿងល្ងងខ្លៅបំផុតបើអ្នកនៅតែផឹកស្រាទៀតវានឹងបណ្ដោយឲ្យរាងកាយនិងចិត្តទន់ជ្រាយអស់កម្លាំងលះលាយចូលដឹងថាអំណាចនៃអនុសម្បជញ្ញៈកំពុងតែគ្រប់គ្រងអ្នកបើទោះបីជាអ្នកត្រូវរងការវាយប្រហារក្រៀមស្រពូនក៏អ្នកនៅតែអាចចាប់ផ្ដើមក្តីសម័យដោយអិសរភាពនិងភាពរីករាយនៅក្នុងចិត្តនេះគឺជាច្បាប់នៃការជំនួសរូបបារម្ភនិងស្រង់អ្នកចេញអំពីដបស្រាចូលហត់ដៃឲ្យវិទានអ្នកឡើងរូបអិសរភាពចោះនោះអ្នកក៏នឹងរកឃើញថាទុក្ខវេទនានៅសល់តែបន្តិចបន្តួចដែលវាគឺជាទុក្ខវេទនានៅក្នុងគោលដៅផ្លូវស្ថាបនាព្រះបានដូចជាមេដាដែលជួយចាប់ពេលដែលកំពុងប្រសូតទារកដូចគ្នានេះដែរចូលបង្កើតទារកនៃចិត្តចេញមកដើម្បីឲ្យអនុសម្បញ្ញៈជួយទប់ស្កាត់កុំឲ្យអ្នកនៅតែស្រវឹងតទៅទៀតមូលហេតុនៃការញៀនទឹកស្រវឹងមូលហេតុពិតរបស់អ្នកដែលធ្លាក់ជាទេសករនៃគ្រឿងស្រវឹងគឺបណ្ដាលមកពីគំនិតអវិជ្ជមានឬក៏គំនិតវិជ្ជមាននៅក្នុងផ្លូវបំផ្លាញព្រោះមនុស្សតែងតែប្រព្រឹត្តទៅតាមគំនិតរបស់ខ្លួនអ្នកញៀនស្រាតែងតែមានអារម្មណ៍ថាខ្លួនឯងតូចទាបចេះស្ទើរធ្វើអ្វីមិនសូវល្អដែលអារម្មណ៍ទាំងនេះវានឹងទៅបុកបន្ថែមជាមួយនឹងអារម្មណ៍ប
បដិបកនៅក្នុងចិត្តគេមានលេសជាច្រើនដើម្បីគ្រប់គ្រងនៃការផឹកស្រាប៉ុន្តែហេតុផលតែមួយគត់នៃរឿងនេះគឺការគិតនៅក្នុងចិត្តរបស់គេនោះ3ដំណាក់កាលដ៏អស្ចារ្យដំណាក់កាលទី1ចូលសំរុំចិត្តឲ្យស្ងប់ធ្វើឲ្យសមាធិចូលទៅក្នុងភវង្គដែលជាសភាវៈផ្លូវចិត្តដែលធូរស្រាលជ្រះស្លាស់និងត្រៀមបន្តទទួលយករឿងថ្មីថ្មីដំណាក់កាលទី2ជ្រើសយកពាក្យសម្ដីខ្លីៗដែលអាចបង្កប់ចូលទៅក្នុងសំណឹកគិតពោលដដែលដដែលឲ្យរត់មាត់ដូចជាបាត់អំពីហើយការពីការជ្រឹតជ្រែកមកនៅក្នុងចិត្តដោយប្រយោគថាសូមអរគុណចំពោះការមានស្មារតីរឹងមាំនិងសេចក្តីស្ងប់សុខដែលកើតឡើងចំពោះខ្ញុំនៅក្នុងពេលនេះចូលនិយាយដដែលដដែលឬក៏ធ្វើមាត់តាមផងគណៈពេលដែលរូបនឹកប្រយុកនេះនៅក្នុងចិត្តដើម្បីងាយស្រួលបញ្ជ្រាបទៅក្នុងអនុសម្បជញ្ញៈយើងអាចធ្វើមួយថ្ងៃ5នាទីយូរជាងនេះបន្តិចនោះអ្នកក៏នឹងឃើញថាវាចូលទៅក្នុងអារម្មណ៍បានយ៉ាងជ្រាលជ្រៅដំណាក់កាលទី3មុនពេលដែលចូលគេងចូលធ្វើវិធីនេះដែលចូលហាន់ Volgate អ្នកនិពន្ធអាលម៉ង់តែងតែធ្វើជាប្រចាំនោះគឺការបង្កើតការសម័យទៅដល់រូបភាពមិត្តភក្តិមនុស្សជាទីស្រឡាញ់នៅចំពោះមុខបិទភ្នែកបន្ធូរអារម្មណ៍ឲ្យកើតសេចក្តីស្ងប់សុខនៅក្នុងចិត្តរហូតដល់បានឮសំឡេងរបស់មិត្តភក្តិឬក៏មនុស្សជាទីស្រឡាញ់នៅក្នុងក្តីសម័យនិយាយថាសូមសម្ដែងក្តីអបអរផងនេះមានន័យថាអិសរភាពយ៉ាងពិតប្រាកដឬសំឡេងនោះដដែលដដែលរហូតដល់ប្រតិកិរិយាពីអនុសម្បជញ្ញៈរបស់អ្នកមានការឆ្លើយតបទៅវិញដោយពេញចិត្តចូលប្រកាន់ជំហរឲ្យមុតមាំពេលក្តីភ័យខ្លាចមកគោះទ្វារចិត្តឬទុកព្រួយកង្វល់មិនទុកចិត្តជ្រៀតចូលនៅក្នុងចិត្តរបស់អ្នកចូលប្រកាន់ជំហរយ៉ាងមុតមាំទៅលើគោលដៅឬក៏ប្រើរូបភាពនៅក្នុងចិត្តនៃការគិតទៅរកអំណាចដែលគ្មានដែនកំណត់នៃអនុសម្បជញ្ញៈដែលអ្នកបង្កើតឡើងដោយរូបអារម្មណ៍នឹងគំនិតដែលវានាំភាពជឿជាក់អំណាចចិត្តនិងសេចក្តីក្លាហានមកឲ្យហេតុដូច្នេះចូលប្រកាន់ជំហរឲ្យមុតមាំខិតខំព្យាយាមរហូតដល់ជួបនឹងពន្លឺដែលបណ្ដេញភាពងងឹតឲ្យរលាយសាបសូន្យអស់ទៅ